លោកស្រីអ្នកនាងកញ្ញាទូរទស្សន៍អ្នកជនជាទីគោរពនៅក្នុងសម័យកាលអ៊ីនធឺណិតនេះយើងសង្កេតឃើញថាការផ្ដល់ដំណឹងការផ្សព្វផ្សាយដំណឹងមានភាពជឿនលឿនទូលំទូលាយហើយម្នាក់ម្នាក់ស្ទើរតែខ្លាចទៅជាអ្នកផ្ដល់ព័ត៌មានអស់ទៅហើយហើយដូច្នេះហើយបានជាព័ត៌មានខ្លះហាក់ដូចជាមិនមានលក្ខណៈអាជីពគ្រប់គ្រាន់ដែលមិនមែនជាប្រយោជន៍ដល់សាធារណជនឬក៏សង្គមជាតិនៅក្នុងថ្ងៃនេះកម្មវិធីក្រុមសិលធម៌សារព័ត
Hickman ដែលអញ្ជើញចូលរួមនៅក្នុងកម្មវិធីយើងមានកញ្ញា Darit Rosaline ចា៎ជំរាបសួរកញ្ញាកញ្ញាគឺជាអ្នកសម្របសម្រួលការអភិវឌ្ឍប្រព័ន្ធផ្សព្វផ្សាយក្រុមហ៊ុន Elken International Cambodia ហើយកញ្ញាក៏ជាអតីតនិស្សិត DMC ផងដែរហើយវាគ្មិនយើងម្នាក់ទៀតគឺលោកឆៃសុផលជំរាបសួរចា៎លោកឆៃសុផលគឺជាតំណាង CJCE នៅក្នុងពេលនេះអ្នកខ្ញុំសូមអញ្ជើញកញ្ញា Rosaline ចា៎ជួយបញ្យល់ទូទាស់អ្នកជំនាញឲ្យបានជ្រាបថាបណ្ដាញសារព័ត៌មានសង្គមដែលប្រើប្រាស់អ៊ីនធឺណិតសប្ដាហ៍ថ្ងៃនេះតើមានប្រភេទអ្វីខ្លះហើយប្រភេទនីមួយៗមានភាពខុសគ្នាយ៉ាងដូចម្ដេចដែរចាបើនិយាយអំពីបណ្ដាញទំនាក់ទំនងសង្គមដែលទទួលបានការប្រើប្រាស់ពីសំណាក់ប្រជាជននៅក្នុងមន្ទីរទូតទាំងប្រទេសឬក៏នៅក្នុងប្រទេសកម្ពុជាយើងទេគឺមានច្រើនដែលក្នុងនោះខ្ញុំសូមលើកឡើងតើជាប្រភេទធំៗដែលបានចាត់ថាជាចំណាត់ថ្នាក់ធំៗដែលទទួលបានការពេញនិយមប្រើប្រាស់ច្រើនក្នុងនោះមានដូចជា Facebook Twitter Instagram ក៏ដូចជា LinkedIn ដែលធ្វើដែលបណ្ដាញទំនាក់ទំនងសង្គមទាំងអស់នោះត្រូវបានប្រជាជនក៏ដូចជាមនុស្សទូទៅប្រើប្រាស់ក្នុងការទំនាក់ទំនងគ្នាទៅវិញទៅមកចា៎ចា៎ហើយប្រភេទទាំងនោះមានភាពខុសគ្នាយ៉ាងដូចម្ដេចដែរបាននិយាយពីបណ្ដាញទំនាក់ទំនងសង្គមដែលខ្ញុំបានរៀបរាប់ខាងមុខបាញ់មិញហ្នឹងគឺវាមានជាទម្រង់ដូចគ្នាដែលអនុញ្ញាតឲ្យអ្នកប្រើប្រាស់ទាំងអស់គាត់ធ្វើការចែករំលែកក៏ដូចជាទំនាក់ទំនងគ្នាចែករំលែករូបភាពឬក៏ជាវីដេអូប៉ុន្តែវាមានលក្ខណៈខុសប្លែកគ្នាបន្តិចបន្តួចតាមការយល់ឃើញរបស់មនុស្សឧទាហរណ៍អ្នកខ្លះគាត់យល់ឃើញថាការប្រើប្រាស់ Twitter គឺមានជាលក្ខណៈ professional ជាង Facebook អ្នកខ្លះគេគិតថាបើសិនជាគេចង់ដឹងតើក្នុងរង្វង់អាជីពឬក៏ឱកាសការងាររបស់គេហ្នឹងគឺគេអាចជ្រើសការប្រើប្រាស់ LinkedIn ដោយសារ LinkedIn គឺគេចាត់ជាថាអ្នកណាដែលមានវិជ្ជាជីវៈដូចគ្នាគឺអាចស្គាល់គ្នាតាមរយៈមធ្យោបាយនិងបណ្ដាញទំនាក់ទំនងហ្នឹងចា៎ចា៎លោកឆៃសុផលមានអ្វីជាបន្ថែមទេខ្ញុំឯកភាពទៅនឹង Rosaline ក៏ប៉ុន្តែខ្ញុំគ្រាន់តែចង់រំលឹកបន្តិចតើតើទៅនឹងបណ្ដាញព័ត៌មានសង្គមនេះដំបូងខ្ញុំចង់បង្ហាញអំពី website ដែលយើងហៅថា website ហើយនៅ internet ថាតើពីរនោះវាខុសគ្នាយ៉ាងដូចម្ដេច website យើងបកប្រែជាខេមរៈភាសាថាគេហទំព័របាទគេហទំព័រនេះវាគ្រាន់តែជាកន្លែង stock ជាដូចថាជាឃ្លាំងសម្រាប់ stock នៅឯកសារឬរូបភាពអញ្ចឹងដើម្បីបានអា website ហ្នឹងបានគេហទំព័របានតើតើយើងស្វែងរកអាឃ្លាំងហ្នឹងសិនដែលយើងគិតថា www.a.net. អីចឹងមកអញ្ចឹងដើម្បីបានអា website តើតើយើងជាវនៅអាមេរិកអញ្ចឹងនៅពេលដែលយើងជាវអា website ហ្នឹងមកហើយហើយយើងអាចដាក់ឈ្មោះយើងមកឧមាថាយើងចង់បានស្អីឧមាថា www យើងចង់ឈ្មោះយើងខ្ញុំឧមាខ្ញុំដាក់ឈ្មោះថា www គេមានហើយហើយអញ្ចឹង supal.com អញ្ចឹងគេមាន www.com ប៉ុន្តែអាកដាលនេះយើងឆ្លាញ់ពីអីអញ្ចឹងបើយើងឆ្លាញ់ពីអីយើងសួរគេទៅតាពាក្យហ្នឹងមាននៅអញ្ចឹងបើសិនជាពាក្យហ្នឹងមានហើយក៏យើងជាវអត់បានដែរព្រោះគេជាវហើយណាអញ្ចឹងដូចផ្ទះអញ្ចឹងអញ្ចឹងយើងជាវ website ហ្នឹងមកហើយដើម្បីបាន website ហ្នឹងដើម្បីចូលទៅក្នុង website ហ្នឹងចូលទៅក្នុងគេហទំព័រហ្នឹងអាចយកឯកសារពីកន្លែងហ្នឹងឬក៏យើងអាចផ្ទុកឯកសារចូលក្នុងកន្លែងហ្នឹងតាល់តែយើងឆ្លងកាត់ប្រព័ន្ធអ៊ីនធឺណិតហើយអ៊ីនធឺណិតនេះគឺវាមានបណ្ដាញទូរស័ព្ទវាមានកុំព្យូទ័រទើបយើងអាចឈានទៅ website នៅបានខ្ញុំគ្រាន់តែញាក់ដាច់ពីស្អីគេ website ហើយស្អីគេជាអ៊ីនធឺណិតហើយ website នេះវាកើតអ៊ីនធឺណិតវាកើតមុនប៉ុន្តែក្រោយមកដោយសារបណ្ដាញព័ត៌មានសង្គមវាវិវត្តសម័យ digital វាឡើងរីកចម្រើនដល់កម្ពុជាក៏វាមានកើតទៅជា Flickr ទៅជា Twitter ដូចជា Instagram LinkedIn ដូចកញ្ញាលើកអញ្ចឹងហើយ Facebook ដែលក្នុងដំណាក់កាលចុងក្រោយនេះហើយតើតន្តនឹងថាតើវាមានប្រយោជន៍វាមានលក្ខណៈខុសប្លែកគ្នាយ៉ាងដូចម្ដេចខ្ញុំគិតថាវាមានលក្ខណៈពិសេសរៀងៗខ្លួនជាទូទៅបើនិយាយជារួមគឺវាសឹងដូចតែគ្នាទេគ្រាន់តែមួយកើតមុនមួយកើតក្រោយហើយនរណាដែលចូលចិត្តនិយមប្រើប្រាស់ដោយយើងសប្ដាហ៍ថ្ងៃហ្នឹងឧទាហរណ៍ថាបណ្ដាញទូរស័ព្ទវាមានច្រើនប្រព័ន្ធថ
ta ta ở phần mùi nát đây là kỳ chủ trật tràn trường kế vi xí xong lưu nè bà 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 hai chị Twitter hay nâng đơn làm ra giấy tổ bốn Twitter cứ kỳ chủ trật tweet khi nè tổ bình tổ màu bà thay dừng cho chạy dùm lại khi nè bà bà đối xa Facebook trong cơ hội cứ vì rì chùm ràng khăn bàn tên cứ quay cùng hôn chân Facebook xưng tay quay lục nơi tu tiền vi phục lục bà chứ chúng tôi phải chia bọt cảm với chị dương sắp thay ní ta bà phết mùi ná đà phụ kê bình dị dùng ការប្រើប្រាស់បណ្ដាញសង្គមទំនាក់ទំនងសង្គមហ្នឹងគឺអាស្រ័យទៅលើប្រទេសនីមួយៗហើយបើតាមការសិក្សារបស់ខ្ញុំហ្នឹងគឺខ្ញុំសង្កេតឃើញថាសម្រាប់ប្រទេសកម្ពុជាផ្ទាល់យុវជនក៏ដូចជាមហាជនទាំងអស់ហ្នឹងគឺគាត់ហាក់បីដូចជាប្រើប្រាស់ប្រព័ន្ធ Facebook ច្រើនជាង Twitter ឬក៏ Instagram ចា៎ហេតុអ្វីលោកឆៃសុផាកាលពីដំបូងយើងវិស័យ internet ហើយនិង បណ្ដាញ ទូរស័ព្ទ website នេះវាអត់សូវរីកចម្រើនទេ có bản thân Twitter Flickr nó việc ban cài môn rồi từ hồi có đầu pe chạy đòn ấy à nó không đậm nặng cao đài bản đan internet tụ sập ấy nó việc iPhone này cái nó cứ việc đi chậm rán trang cùng hút chạy đòn ấy Facebook việc cài lang không đậm nặng cao lắm chẳng ở dương ở nhà đại Prapra nó có cho máu cứ Facebook tạm đòn có click cái Twitter Flickr bị môn màu chẳng thì có chi hạt phong mới đại thu ở Facebook miền ở Campuchia này nơi trong nóng nhà Prapra Campuchia đây mà cha dương khởi thà nơi không cả Prapra Facebook nâng nhà khác cái post rupee same same hay nhà khác có đào chia comment same same đây ta tiếng ở đây dương chặt tục thà chia bờ miền đây rồi tên lục số phong biết thà bờ miền vì to tại được xem thọ ta lưu pi kháng đào pi về từ cả một chẳng cái thà đại hai thập bờ miền cứ ở với cứ chưa bận đông này đầm nằng đại hai tháp bờ đầm biển to tại vì chạy top tới nâng phai đầm biển này đôi giờ việc mình môn môn rồi còn lại chấm điện quạt bàn lửa hai tháng ta rương nó chỉ rương sẽ ấy vì mau pin na vì cá lang pin cá mua là hai đấy bằng vì cá lang đau rồi bị mất hai nó nát lắc bẹ pon được không rương nằng chẳng to tại vì pin lên chẳng bán cái hai tháng bờ đầm biển ai away đại chạy rum lên được không bản đan phần mềm sử dụng cũng như vậy để lấy cứ Facebook nó cứ hiện trạng cứ chưa đầm nặng cái tại vì cái chạy đầm đây bọn này sao phần mềm là chip cứ nhận phải chia bớt những cái thang còn chi còn tại chưa đầm nặng thì phần tai miền tây khác đầm nặng nó bị ọt bớt từ tiệt bị ọt bớt từ tiệt đầm nặng khác vì chưa đầm nặng bớt để thua ở nhà cái sai đó ai tạm từ rốt đầm bay dốc đầm nặng nó máu chăng này thua chia ở bờ miền còn phần tai miền tây khác đầm nặng nó bị ọt bớt từ tiệt vì tới chưa đầm nặng khai khai đầm nặng phút phốc chứ một tí hòm bùi thầm mấy đi cứ miền Facebook cứ bảo bảo màn thằng ngày mà đi cứ miền dụ bà Tây mà nè trên đi sật nơi sở con chia lại muối nè không đi trình phụng bánh quạt bàn bằng hoa rụp hiệp đào krat cái áo chứa mùi nâng bất bảo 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 quạt cái bằng hoa nông Facebook nó cứ chia đầm năng mùi bàn tay bật mình bất vì sai tờ lư sở mấy khu lũn quạt chia lại rồi ọt có bản thân riêng mỗi tiết đài miền bắc cô mình nhé còn do group nắng còn từ do còn chấm copy cái hạt tempo rồi bỏ CNN rồi bỏ ảm rồi nắng còn do máu hay còn copy group niêng nắng group qua nắng do mặt đạn hay còn màu bóc hay bằng hàng tha xung bay tại tu ảm rồi CNN nắng có sai bị riêng nắng đài hay ní cứ chia đầm nắng mỗi đài vía phó kế bà CNN kia mình tập đầu từ lứa bọn miền phố nơi số kế à hướng ao và cá nó cứ về tổng loạn phong mà đã có mặt tái kia mình đái màu sang chân tiền bàn tay ở đây được trong tiền nhà rom mà vẫn cứ quạt vô bảo kia cho mà cắt to thì mới về thua ở khôi cái đi được bảo CNN bảo kia hay cái ai miền sét bắc đằng phía nam bảo kia ai squall tại sinh nhật được bảo bảo cô đây nè bằng hòn luôn chắc trong mà còn tại trong mình chạy làm bên tha karu tai ông pi ca chay rồng đây bảo nè cái sai là chip away the men trong Facebook vi còn tại chia đầm nâng tí ba. Chà, kanya Rosalind yol srob te nung ka bot srai robas lok Chai Suphol dai te. Chà, ta đai sa tae nyum ko chi nisat sa pormien chăng nyum aich dang pi tha ta away da jeung aich chat tok tha chi pormien doi khnia. Chăng knong nang lok khru kwat ban leuk lang pi tha ta pormien toat te chlai top te nung file WNA. Knong nang nyum som pathaem te leu chumnoy muoy tiet teak tong nang damlai pormien. Ba san chi pormien nang miền đầm lái bò miền cướp cướp cứ dưng ai chặt tục thà chỉ bò miền chăng đầm lái bò miền nhưng xong lược lang khay khay đôi chia thà ta vía toàn sự hiệp cả họ ta bò miền nhưng cài lang pleem pleem rồi còn cài lang pe nà hai ta bò miền nhưng miền chia impact miền cả họ pa pa rồi còn
จะอติปโปเลสถาบันหรือก็พนัยนะคะหรือก็มหาชนบานกำเริดหน้าบานดอกำเริดหน้าให้ขนมนั่นก็ยังเถ่าเมื่อทาตาปอมีนั่งชีเรื่องใดชีเรื่องชีประเภทจำรงจำราได้ฉลาดตอบได้ประดอในจำไรหรือก็ประดอประดอในดมหนอสลายเลยปัญหาไอ้มูลจังยังอาจจะตกทาปอมจีบดมนั่งหรือก็ปอมีนั่งอาชีประเภทในปอมีนจ้าจ้าจะสุดแหลมเราก็ได้เชื่อมต่อเทศมนตรีวิกฤตแตงปีนึงตรวจเทศนิกชนตามด่านสำรองมติเตะเติงแต่ดังอธิปุลในการประปรายเฟซบุ๊กตาบันไดตำเนตตำนงสังคมมวยนาแต่เนี่ยโจจัดปลายจังเก้ฮัดไอสมัยย้อมบันไดตำเนตตำนงสังคมแต่ย้อมโจจัดพอจังเก้คือยูทูบจมวยนังเฟซบุ๊กย้อมเพอเฟซบุ๊กหรือซาย้อมเมียนบัดแพะเมียนกระโดดเชียบบันไดเนี่ยแต่ย้อมสกอร์นั้นคือเฉิงเก้เฟิร์สเพอเฟซบุ๊กยังខ្ញុំធ្វើតែ per Facebook ដែរដើម្បីឲ្យបណ្ដាញរបស់ខ្ញុំហ្នឹងវាធំទូលាយតាមហ្នឹងដែរ Facebook វាទូលំទូលាយបើសិនជាទូរស័ព្ទយើងអាចអាសេះអ៊ីនធឺណិតទៅបានគឺយើងអាចប្រើប្រាស់ Facebook ហ្នឹងបានដោយសេរីហើយណាមួយវាងាយស្រួលក្នុងការសិក្សាអញ្ចឹងអ្នកដំណងមិត្តភ័ក្ដិយើងកាលពីនៅសាលាចាស់ចាស់អីអញ្ចឹងទៅហើយនឹងមិត្តភ័ក្ដិថ្មីថ្មីទៀតដោយសារតែវាមានការផ្ដល់ព័ត៌មានលឿនទាន់ហេតុការណ៍ដែលអាចធ្វើយើងបានដឹងនិងអាចចែករំលែកព័ត៌មានហ្នឹងទៅអ្នកដទៃបានទៀតឧទាហរណ៍ថាព័ត៌មានគ្រោះថ្នាក់ចរាចរណ៍ដែលកើតនៅក្នុងខេត្តឧទាហរណ៍ថាខេត្តកំពង់ចាមដែលឆ្ងាយពីទីក្រុងភ្នំពេញហើយដែលព័ត៌មានផ្សេងៗគាត់មិនទាន់បានផ្សព្វផ្សាយមកហើយអញ្ចឹងខាង friend យើងហ្នឹងបង្ហោះរូបហ្នឹងមកហើយយើងអាច share ទៅ friend យើងដទៃទៀតបានឲ្យគេដឹងព័ត៌មាននឹងកាន់តែឆាប់រហ័សជាងមុនមូលហេតុដែលខ្ញុំចូលចិត្តប្រើគឺវាផ្ដល់អត្ថប្រយោជន៍ជាច្រើនដូចជាព័ត៌មានជីវភាពរស់នៅប្រចាំថ្ងៃ Facebook បើសិនជាយើងប្រើ Facebook តែមួយទៅគឺវាមានប្រព័ន្ធ YouTube អ្នកខ្លះមានព័ត៌មានពីប្រព័ន្ធ YouTube មកគេ share link ចូលទៅក្នុង Facebook ហ្នឹងយើងអាចមើលតាមនឹងបាន Facebook វាគឺជាបណ្ដាញសង្គមមួយដែលមិនមែនពេញនិយមតែនៅស្រុកខ្មែរគឺនៅបណ្ដាពីប្រទេសទាំងអស់នៅលើពិភពលោកក៏គេលេងច្រើនដែរសម្រាប់ YouTube គឺខ្ញុំប្រើសម្រាប់ការបញ្ចូលវីដេអូឃ្លីបរបស់ខ្ញុំហើយនឹងសម្រាប់ការដែលយើងទស្សនានៅវីដេអូឃ្លីបផ្សេងផ្សេងអ្វីៗដែលអ្នកបានឃើញនៅក្នុង Facebook តើវាមានអត្ថប្រយោជន៍ល្អយ៉ាងដូចម្ដេចហើយអាក្រក់យ៉ាងដូចម្ដេចយើងមានដឹងហើយថាអ្នកធ្វើទាំងអស់គ្នាអាចប្រើ Facebook ដើម្បីបញ្ចេញយោបល់របស់ខ្លួនឯងបញ្ចេញគំនិតរបស់ខ្លួនឯងអញ្ចឹងវាក៏ជាយន្តការមួយដើម្បីមិនថាជាផ្នែកមួយនៃការបង្កើនលទ្ធិប្រជាធិបតេយ្យនិងសេរីភាពនៃការបញ្ចេញមតិដោយសារដូចពួកខ្ញុំជានិស្សិតអញ្ចឹងអត់សូវមានពេលនៅផ្ទះមើលទូរទស្សន៍ទេដោយសារពួកយើងត្រូវចំណាយពេលច្រើននៅសាលាអញ្ចឹងខ្ញុំអាចបើកមើល Facebook ទៅដឹងព័ត៌មានថ្មីថ្មីហើយលឿនទៀតមិនត្រឹមតែដឹងព័ត៌មាននៅស្រុកខ្មែរយើងអាចដឹងព័ត៌មាននៅប្រទេសណាក៏យើងអាចដឹងបានដែរបើមិនជាយើងអត់បានមានពេលវេលាគ្រប់គ្រាន់ទៅមើលកាសែតទៅមើលទូរទស្សន៍គឺយើងមានព័ត៌មានអាចយើងអាចមានពេលវេលាសម្រាប់មើល Facebook ទៅព្រោះ Facebook គឺអាចមានយើងអាចlive page ព័ត៌មានហើយយើងអាចតាមដានព័ត៌មាននោះបានសង្គម Facebook នោះផ្ដល់ផលល្អរបស់វាគឺមានដូចជាការផ្ដល់ព័ត៌មានដែលអាចទាន់ហេតុការណ៍បានទី2ផ្ដល់ការកំសាន្តទី3ធ្វើឲ្យយើងដើរទាន់ភាពទាន់សម័យនៅក្នុងសង្គមហើយនឹងផ្ដល់នៅការធ្វើអាជីវកម្មទៅលើប្រព័ន្ធបណ្ដាញ Facebook នោះផងដែរបងសង្គម Facebook វាមានផលប៉ះពាល់វាផលអត់ល្អជាច្រើនដូចជាការបង្ហោះរូបភាពដែលនាំឲ្យខូចប្រពៃណីជាពិសេសក្មេងៗចំនួនក្រោយហើយការបង្ហោះរូបភាពមិនពិតក៏គាត់ចេះតែភោសហើយធ្វើឲ្យមិត្តភ័ក្ដិទាំងអស់ហ្នឹងយល់ច្រឡំព័ត៌មានទាំងអស់ដែលយើងទទួលបានពី Facebook ហ្នឹងគឺមិនត្រឹមត្រូវទាំងអស់ទេរូបភាពខ្លះក៏អាចជារូបភាពដែលមិនសមរម្យរូបភាពដែលសាហាវអាចឲ្យយើងដាក់ជាប់នៅក្នុងអារម្មណ៍ផងដែរលើឧទាហរណ៍ដូចជាប្រហែលថ្ងៃមុនហ្នឹងខ្ញុំឃើញនៅលើ page មួយហ្នឹងមានប្អូនមួយហ្នឹងគាត់បានខ្ញុំអត់ចាំច្បាស់ជា page ឬក៏ជា Facebook user គាត់បានផុសពីរឿងបញ្ហានយោបាយហើយដាក់ពេលហ្នឹងចាប់ដើមមាន2ក្រុមគាត់ចាប់ដើមចូលនៅក្នុង status ហ្នឹងហើយគាត់ comment ហើយតែ comment របស់គាត់ហ្នឹងមិនមែនជា comment បែបលក្ខណៈប្រើផុសតាឬក៏ជាសម្ដីបញ្ជាគ្នាគាត់គឺព្រើគាត់ជេរគាត់ជេរគ្នាព្រើពាក្យអសុរោះជេរលើហ្នឹងអញ្ចឹងយើងមើលតាមរយៈហ្នឹងវាអាចធ្វើឲ្យអសិលធម៌សង្គមហ្នឹងចោះតែចោះអញ្ចឹងគឺខ្ញុំតាមដានឃើញថារាល់ថ្ងៃហ្នឹងគឺឃើញរូបភាពអាហភាពក៏ដូចជារូបភាពស៊ិកស៊ីហ្នឹងគឺវាបានផុសមកច្រើនហើយក៏ដូចជាផេកខ្លះហ្នឹងគឺមានរឿងអីវីដេអូខ្លីៗអញ្ចឹងទៀតអញ្ចឹងសម្រាប់ខ្ញុំគិតថាវាប៉ះពាល់បើសិនជាអ្នកលេងទាំងអស់ហ្នឹងគឺមិនប្រកាសថាអ្នកលេងហ្នឹងវានៅក្រោមលើពីអាយុ18ឆ្នាំទេអញ្ចឹង
វាប៉ះពាល់ខ្លាំងមែនតើហើយសម្រាប់ខ្ញុំគិតថាការផុសទាំងអស់ហ្នឹងឬមួយក៏ការលេងបណ្ដាញសង្គមហ្នឹងគឺវាជាសិទ្ធិរបស់បុគ្គលនីមួយនីមួយប៉ុន្តែយើងត្រូវគិតដែរបើសិនជាអ្វីដែលយើងធ្វើទៅហ្នឹងវាប៉ះពាល់ដល់សង្គមក៏ដូចជាប្រពៃណីរបស់ខ្មែរយើងឬមួយក៏ប៉ះពាល់ដល់នារីម្នាក់ហ្នឹងយើងត្រូវជៀសវាងវាលោកឆៃសុផលតាមរយៈការបញ្ចេញមតិអំបញ្ញមិញនេះយើងឃើញថាមានយុវជនខ្លះដូចជាមានភាពជឿជាក់ថាអ្វីដែលបង្ហោះតាម Facebook គឺជារឿងពិតហើយខ្លះទៀតគេចេះពិចារណាថាតើនោះជាការពិតឬមួយក៏មិនមែនជាការពិតដូច្នេះតើលោកមានការអាកាត់យ៉ាងណាដែរចំពោះមតិទាំងពីរនេះយុវជនយើងឥឡូវគាត់មានការថ្លឹងថ្លែងថាតើអ្វីជាចំណុចល្អហើយអ្វីជាចំណុចអាក្រក់ក៏ប៉ុន្តែក៏នៅតែមានយុវជនហើយមិនមែនតែយុវជនទេសូម្បីតែមនុស្សចាស់វ័យចំណាស់ហ្នឹងក៏នៅតែមានការយល់ដឹងកម្រិតនៅមានកម្រិតហើយការពិចារណាហ្នឹងវាមិនដានបានស៊ីជម្រៅក៏បានធ្វើឧទាហរណ៍ថាជួនកាលគាត់បានមានរឿងអីចឹងគាត់បញ្ចេញនៅកំហឹងជីវិតការពិតនៅក្នុង Facebook ហ្នឹងនៅក្នុងគេហទំព័រហ្នឹងមានអ្នកខ្លះគាត់យកធ្វើជាវេទិកាសម្រាប់គាត់បញ្ចេញនៅទស្សនៈរបស់គាត់គាត់បញ្ចេញនៅកំហឹងរបស់គាត់អញ្ចឹងមានពេលខ្លះអ្វីដែលគាត់បញ្ចេញបានឆ្លុះបញ្ចាំងឲ្យឃើញនៅកម្រិតនៃការយល់ដឹងសិលធម៌របស់ខ្លួនជាការពិត Facebook ខ្ញុំនិយាយតែដល់ like ទៅដោយសារតែនៅស្រុកខ្មែរយើងនេះជា Facebook អញ្ចឹងខ្ញុំអាច refer អាចសំដៅទៅលើបណ្ដាញព័ត៌មានសង្គមដូចទីទៀតអាយប្អូនអំបញ្ញមិញគាត់បានលើកអំពី YouTube តែពិត YouTube នេះវាក៏ជាផ្នែកមួយដែរប៉ុន្តែវាគ្រាន់តែផ្នែក video clip ឬក៏នឹងរូបភាពដែលជាកាត់តបែបវីដេអូអញ្ចឹងយើងអាចแชร์នៅក្នុង Facebook Facebook វាជាទីមួយគឺជាកន្លែងកំសាន្តដែលអ្នកខ្លះចង់ដឹងចង់អីគាត់ទៅកំសាន្តគាត់ចង់ដើរលេងកន្លែងណាទៅគាត់ថតគាត់បង្ហោះពាក្យថា post ហ្នឹងគឺមានន័យថាបង្ហោះហើយគ្នាគាត់ហ្នឹងដល់គាត់គ្នាមើលឃើញទៅគាត់ចូលចិត្ត like ហ្នឹងគាត់ចូលចិត្តអញ្ចឹងគាត់ចុច like ទៅហើយដល់ពេលគាត់ចង់ធ្វើអត្ថាធិប្បាយឬក៏ចង់បញ្ចេញមតិគឺ comment គាត់បញ្ចេញលើហ្នឹងទៅនេះគឺជារឿងកំសាន្តប៉ុន្តែមួយទៀតវាគឺជារឿងចែករំលែកនៅបទពិសោធន៍ឬក៏ចំណេះដឹងរបកកំហើញថ្មីថ្មីនៅក្នុងនៅទីនោះក៏ប៉ុន្តែអ្នកខ្លះក៏យកធ្វើជាប្រយោជន៍ទៅក៏ប៉ុន្តែអ្នកខ្លះក៏អត់ចាប់អារម្មណ៍គាត់ចាប់អារម្មណ៍តែរឿងលេងអា Facebook ហ្នឹងគឺសម្រាប់តែជេរបចោលគ្នាសម្រាប់តែផាចំអកឲ្យគ្នាទៅវិញបងប្អូនមិញលើកអញ្ចឹងគឺថានៅពេលដែលបង្កើតទស្សនៈនយោបាយមួយស្រាប់តែមិនបញ្ចេញគំនិតបែបផ្នែកចំណេះដឹងទេបែបទៅជាជេរបចោលគ្នាទៅវិញអញ្ចឹងខ្ញុំគិតថាប្អូនទាំងពីរផ្នែកមិញគាត់លើកម្យ៉ាងរបស់គាត់ហើយគឺថាមានកន្លែងខ្លះគឺវិជ្ជមានកន្លែងខ្លះគឺអវិជ្ជមានចា៎កញ្ញាមានអ្វីជាបន្ថែមទេចា៎ខ្ញុំគិតថាពួកគាត់បានលើកឡើងនៅចំណុចច្រើនដែលតកតងនឹងអតិពលទាំងល្អទាំងអាក្រក់របស់ការប្រើប្រាស់ Facebook ហើយគាត់បានលើកត្រូវចំណុចច្រើនដែលក៏ជាការយល់ឃើញរបស់ខ្ញុំដែរហើយក្នុងនោះតកតងនឹងការចែកចាយព័ត៌មានឬក៏ដូចជារូបភាពមួយដែលមិនពិតអញ្ចឹងកាលនេះខ្ញុំសូមលើកពីចំណុចមួយថាត្រង់ថាគាត់ប្រើប្រាស់ Facebook គាត់បានលើកឡើងថាអាចចែករំលែកព័ត៌មានបានលឿនអញ្ចឹងក្នុងករណីដែលព័ត៌មាននោះជាព័ត៌មានមិនពិតអញ្ចឹងព័ត៌មានមិនពិតក៏ត្រូវបានចែករំលែកបានលឿនផងដែរទៅកាន់អ្នកដែលប្រើប្រាស់ Facebook ទាំងអស់អញ្ចឹងវាអាចប៉ះពាល់ដោយសារតើយើងអត់ច្បាស់ថាព័ត៌មាននឹងមកប្រភពមកពីណាអីត្រឹមទៅតែយើងក៏ចាប់ផ្ដើមនាំគ្នាចែករំលែកទាំងអស់គ្នាចា៎អញ្ចឹងនៅពេលដែលព័ត៌មានដែលមិនពិតហ្នឹងត្រូវបានចែករំលែកទៅក្រុមអ្នកដែលប្រើប្រាស់បណ្ដាញសង្គមបន្តគ្នារហូតអញ្ចឹងធ្វើខ្ញុំគិតថាវាអាចបណ្ដាលឲ្យមានភាពចលាចលក៏ដូចជាឧទាហរណ៍បើសិនតាក់ទងនឹងរូបភាពខ្លះដោយលោកគ្រូឆាយសុផលគាត់បានលើកឡើងហ្នឹងគឺវាថាអាចប៉ះពាល់ដល់កិត្តិយសរបស់បុគ្គលម្នាក់ហ្នឹងអញ្ចឹងខ្ញុំគិតថាការប្រើប្រាស់ Facebook បើសិនជាយើងមានទំនួលខុសត្រូវលៀបថាមុននឹងយើង share ឬក៏យើងចែករំលែកព័ត៌មានបន្តហ្នឹងយើងត្រូវធ្វើយ៉ាងណាឲ្យខ្លួនយើងដឹងច្បាស់ពីប្រភពឲ្យបានច្បាស់លាស់ហើយស្វែងយល់ថាតើព័ត៌មាននឹងពិតឬក៏មិនពិតអញ្ចឹងបើសិនជាយើងស្វែងយល់ថាមិនពិតយើងគ្រាន់តែថាមើលឲ្យដឹងទៅប៉ុន្តែបើសិនជាយើងគិតថាព័ត៌មានយើងស្វែងយល់ថាព័ត៌មាននឹងពិតហើយយើងចង់ចែករំលែកគឺវាពិតជាល្អក្នុងការចែករំលែកព័ត៌មានដែលត្រឹមត្រូវទៅកាន់អ្នកដែលនៅជុំវិញខ្លួនក៏ដូចជាអ្នកដែលប្រើប្រាស់ Facebook ដទៃទៀតចា៎ខ្ញុំចង់បន្ថែមដែរតាមពិតវាផលវិជ្ជមានយើងគិតថាមានរួចទៅហើយប៉ុន្តែខ្ញុំចង់លើកបន្ថែមទៅកញ្ញារូសាលីនតាក់ទិនទៅនឹងចំណុចអវិជ្ជមានដែលវាកើតឡើងគឺថាកាលណាដំណឹងនោះវាមិនពិតឬក៏ព័ត៌មានមិនពិតវាធ្វើឲ្យមនុស្សមានការភ័ន្តច្រឡំកាលណាវាភ័ន្តច្រឡំវាបង្កឲ្យទៅជាចលាចលខ្ញុំគ្រាន់តែឧទាហរណ៍មួយកាលពីថ្ងៃបោះឆ្នោតថ្ងៃទី28កក្កដាពេលល្ងាចពេលនោះគឺខ្ញុំដើរយកព័ត៌មានខ្ញុំត្រូវទៅយកព័ត៌មាននៅសន្តិសុខខ្សែតកន្លែងអង្គការ NGO មួយហើយនៅប្រហែលជាម៉ោង5កន្លះ76នោះខ្ញុំត្រូវបកទៅក្រសួងមហាផ្ទៃ
ក៏ប៉ុន្តែគាត់ឲ្យចេញពីកន្លែងនោះខ្ញុំឃើញគ្រប់កន្លះការ៉ាសាំងទាំងអស់ចៃដននេះឡានខ្ញុំថ្ងៃនោះវាអស់សាំងទៀតអញ្ចឹងការ៉ាសខ្ញុំមកចាក់សាំងការ៉ាសាំងទាំងអស់ពេញខុសពីធម្មតាតម្ងងជួគ្នាអញ្ចឹងខ្ញុំបើកមើល Facebook ភ្លាមគឺបង្ហាញអំពីដំណឹងមួយដែលវាមិនច្បាស់លាស់អញ្ចឹងធ្វើឲ្យប្រជាជនមានការជ្រួលច្របល់ភ័យខ្លាចហើយចាក់សាំងអីអញ្ចឹងទៅតដើមនេះចាក់មួយទៀតគឺរឿងរូបចាស់ចាស់រឿងជារឿងរូបចាស់ហេតាំងពី10ឆ្នាំមុនអីអញ្ចឹង5ឆ្នាំមុនអញ្ចឹងស្រាប់យើងយកមកប៉ោះហើយបញ្ជាក់ថានឹងថ្មីវាទៅជាបកចលាចលដែរចាដូច្នេះយើងឃើញថាការផុសអ្វីមួយតាមរយៈ Facebook ហ្នឹងមានទាំងផលវិជ្ជមានមានទាំងអវិជ្ជមានដូច្នេះដើម្បីឲ្យវិជ្ជមានច្រើនជាងអវិជ្ជមានតើអ្នកដែលលេងនិយាយថាអ្នកលេង Facebook គួរតែធ្វើយ៉ាងដូចម្តេចទាំងអ្នកផុសរូបភាពទាំងអ្នក like ទាំងអ្នក share តើគួរតែធ្វើយ៉ាងដូចម្តេចសម្រាប់ខ្ញុំមានការលំបាកដោយសារតែ phone smartphone វានៅគ្រប់ដៃរបស់ប្រជាពលរដ្ឋទាំងអស់ហើយសំបីតែអ្នកចេះអសអត់ចេះអសអ្នកចេះអសតិចៗអ្នកយល់ដឹងច្រើនក៏គាត់មានអាយ smartphone ហើយគាត់ចេះប្រើប្រាស់តិចតួចអញ្ចឹងមានពេលខ្លះសម្រាប់អ្នកដែលនៅទីប្រជុំជនទីក្រុងដែលគាត់អាចទទួលបានព័ត៌មានទទួលបានចំណេះដឹងចូលរួមក្នុងសិក្ខាសាលាផ្សេងៗគាត់អាចបង្កើននៅសិលធម៌របស់ខ្លួនបានក៏ប៉ុន្តែអ្វីដែលបារម្ភគឺសាធារណជនទូទៅនៅក្រៅជួនកាលមានពេលខ្លះខ្ញុំសំទោសគាត់គេទៅបត់ជើងតូចឬក៏គេបត់ជើងធំនៅក្នុងវាលស្រែហ្នឹងនៅស្រុកស្រែគាត់ទៅថតយកមកប៉ុសលេងជាការលេងសើចហ្នឹងក៏វាបង្ហាញអំពីអសិលធម៌របស់ខ្លួនឯងហើយក៏បង្ហាញអំពីវាធ្វើឲ្យប៉ះពាល់ដល់អ្នកដទៃអញ្ចឹងសំខាន់គឺតាមឃុំនេះឯងមកតាមខ្ញុំគឺក្រុមប្រឹក្សាឃុំសង្កាត់នេះឯងគាត់អាចជាយន្តការមួយតាមរយៈក្រុមប្រឹក្សាឃុំសង្កាត់ហ្នឹងតាមគូមកផ្ទៃអញ្ចឹងគាត់អាចជួយផ្សព្វផ្សាយទៅដល់សហគមន៍ដល់ប្រជាពលរដ្ឋយើងអំពីសិលធម៌សង្គមជាពិសេសការប្រើប្រាស់លេងហ្នឹងគឺគួរតែប្រយ័ត្នប្រយែងតទៅទៅនឹងដំណឹងឬក៏រូបភាពផ្សេងផ្សេងបាទដូចជាបើតាមប្រសាទរបស់លោកថាអាញាធរគួរតែមានការណែនាំដែរចំពោះការប្រើប្រាស់ Facebook នេះជាទូទៅខ្ញុំគិតថាអញ្ចឹងជាពិសេសនៅតាមសាលារៀននៅតាមបណ្ដាញសាលារៀនក៏សំខាន់ដែរព្រោះលោកគ្រូអ្នកគ្រូគាត់អាចជួយផ្សព្វផ្សាយទៅបងប្អូនដែលជាសិស្សានុសិស្សហើយសិស្សានុសិស្សហ្នឹងក៏អាចបន្តទៅក្រុមគ្រួសាររបស់គាត់ដែរបាទចា៎កញ្ញាមានអ្វីបញ្ជាក់បន្ថែមទេចា៎ដោយសារតើលោកគ្រូឆៃសុផលក៏បានលើកឡើងពីបញ្ហាខាងអាញាធរក៏ដូចជាខាងឃុំសង្កាត់តែខ្ញុំសូមលើកឡើងពីអ្នកដែលគាត់ជាអ្នកប្រើប្រាស់ Facebook ផ្ទាល់អញ្ចឹងដើម្បីធ្វើយ៉ាងណាឲ្យគាត់ទទួលបានតែប្រយោជន៍កុំឲ្យទទួលបានផលអាក្រក់ទៅលើការប្រើប្រាស់ Facebook ហ្នឹងគឺគាត់អាចថ្លឹងថ្លែងមុនពេលដែលគាត់ចែកដូចថាពេលដែលគាត់ចង់ចែកម្លែកព័ត៌មានគាត់អាចថ្លឹងថ្លែងមុនថាតើការចែកម្លែកព័ត៌មានហ្នឹងវាអាចប៉ះពាល់កម្រិតណាឬក៏វាផ្ដល់ប្រយោជន៍កម្រិតណាអញ្ចឹងនៅពេលដែលគាត់អាចថ្លឹងថ្លែងបានគឺគាត់អាចនឹងដឹងថាព័ត៌មានណាគួរតែសັບចែកម្លែកបន្តព័ត៌មានណាដែលអត់គួរណាចែកម្លែកបន្តចា៎ហើយមួយទៀតនៅពេលដែលគាត់ផុសក៏ដូចជាបរិហរូបភាពឬក៏ការប្រើប្រាស់ពាក្យពេចន៍របស់គាត់នឹងសូមគួរតែពិចារណាឡើងវិញយល់ថាអ្នកដែលគាត់ប្រើប្រាស់ពាក្យមិនសមរម្យអីចឹងគួរគិតថានៅពេលដែលយើងផុសយើងអាចប្រើប្រាស់ពាក្យដែលសមរម្យព្រោះបើសិនជាយើងប្រើពាក្យពេចន៍ចំអេចំអាឬក៏ពាក្យពេចន៍មិនសមរម្យណាមួយនៅដោយការផុសឬក៏ទៅសេឆ្លើយឆ្លងគ្នានឹងគឺវាអាចធ្វើឲ្យមានប៉ះពាល់ដល់សីលធម៌មិនថាតែខ្លួនឯងក៏ដូចជាសង្គមផងដែរហើយនៅពេលដែលគាត់ប្រើប្រាស់ពាក្យដែលមិនសមរម្យទាំងអស់នោះអ្នកដែលគាត់មើលអ្នកដែលផ្សេងទៀតដែលមើលខមមិនឬក៏ពាក្យពេចន៍របស់គាត់នឹងអាចវាតម្លៃថាគាត់ជាមនុស្សប្រភេទណាដូចគ្នាចា៎ខ្ញុំចង់បន្ថែមចេះឥឡូវនេះតាមខ្ញុំដឹងគឺក្រមការងាររបស់ទីស្តីការគណៈរដ្ឋមន្ត្រីលោកបានធ្វើពង្រៀងច្បាប់មួយដែលឈ្មោះថា Cyber Crime Law គឺច្បាប់ប្រឆាំងបទឧក្រិដ្ឋតាមអ៊ីនធឺណិតប៉ុន្តែច្បាប់នេះគឺមិនមែនសំដៅតែទៅលើការប៉ោសរូបភាពតែប៉ុណ្្នឹងទេការបញ្ចេញទស្សនៈប៉ុណ្្នឹងទេក៏ប៉ុន្តែបទឧក្រិដ្ឋនៅក្នុងតាមអ៊ីនធឺណិតគឺសម្បូរណាស់ដូចយើងឃើញអាជ្ញាធរតែងតែចាប់អ្នកដែលចាប់ចម្រិតនៅតាមអ៊ីនធឺណិតហើយថ្មីថ្មីនេះគឺនៅសិង្ហបុរីក៏អញ្ចឹងដែរគឺថាជាបទពិសោធន៍ទេហើយខ្ញុំក៏ធ្លាប់ជួបបទពិសោធន៍នេះដែរគូសងថ្មីថ្មីក្មេងៗគាត់ឆាតគ្នាគាត់ឆាតតាម Skype ដល់ឆាតទៅគាត់នារីម្នាក់នោះគាត់ដោះអាវគាត់ដោះអាវចេញតិចៗដល់ពេលហើយគាត់ចង់ឲ្យបរោះនោះស្រាតដែរដល់ពេលបរោះនោះគាត់លុងទៅគាត់ស្រាតដល់ពេលស្រាតមានសងសាគាត់ម្នាក់ទីស្រីនឹងគាត់ចាំថតដូច្នេះគាត់ថតនឹងទុកហើយគាត់សំលេងទូរស័ព្ទគាត់ចម្រិតទាលុយតែម្ដងថាបើសិនជាអ្នកឯងមិនឲ្យលុយខ្ញុំនេះអារូបនេះឯងស្រាតមិននោះគឺនឹងត្រូវបង្ហោះនៅក្នុង Facebook អញ្ចឹងតែក្រោយមកនេះខ្ញុំដូចជាមួយខែកន្លះមុននេះគឺខ្ញុំតែបានទទួលការឆាតមួយពីថៃមកវិញ
គេថាខ្ញុំនឹងគេចាប់អារម្មណ៍ខ្ញុំណាស់គឺខ្ញុំជាបរោះចាស់មែនតែមុខអីអីស្រុំទុំអីចឹងដល់ពេលខ្ញុំក៏ឆែតលេងទៅចាប់ថាអ្នកឯងមានរូបភាពអ្នកឯងស្រាប់ទេគាត់សួរខ្ញុំភ្លាមតែម្ដងគឺឆាប់សួរខ្ញុំតើមាន neck body ឬ naked body ខ្ញុំសួរថាអ្នកឯងចង់ចម្រិតខ្ញុំប្រមាណគាត់ឈប់ឆែតមើលខ្ញុំរហូតតាំងពីនឹងមកអញ្ចឹងនេះគ្រាន់តែជាបទពិសោធន៍មួយដែលយើងឆែតគ្នាយើងជជែកគ្នានៅក្នុង Facebook ហ្នឹងហើយនៅក្នុង Sky នោះដែលមានរូបគ្នាតមកដល់អញ្ចឹងទៅម្នាក់ស្រាប់ឲ្យស្រាប់ដល់យើងលងគេស្រាប់ដល់ពេលស្រាប់ទៅគេថតទុកឲ្យគេគម្រាមយើងទីលុយឲ្យយើងខ្មាស់គេយើងត្រូវឲ្យលុយគេអញ្ចឹងឥឡូវនេះគឺខាងគណៈរដ្ឋមន្ត្រីពង្រឹងច្បាប់នឹងហើយតេតិនទៅនឹងការលួចឯកសារតាមអ៊ីនធឺណិតហ្នឹងគឺចូលក្នុងបទអូក្រិតនេះហើយតែខ្ញុំមិនចង់និយាយច្រើនព្រោះវាជាពង្រឹងក៏ប៉ុន្តែអាជ្ញាធរអាចប្រើប្រាស់ច្បាប់ក្រមព្រហ្មទណ្ឌដើម្បីចោទប្រកាន់ទៅលើអ្នកដែលប្រើប្រាស់បណ្ដាញ Facebook ដែលផ្ដល់ព័ត៌មានមិនពិតដែលធ្វើឲ្យខូចវប្បធម៌ប្រពៃណីដូចកណ្ដាខ្លះអ្នកខ្លះគូសង្សារកន្លងមកមានហើយមែនទេគូសង្សារដែលគាត់ស្រឡាញ់គ្នាអញ្ចឹងគាត់សំទោសគាត់ទៅរួមភេទជាមួយគ្នាដល់ពេលចៃដន្យនេះខាងស្រីគេការចោលគាត់ទៅបរោះអារូបតែរួមភេទជាមួយគ្នាហ្នឹងអញ្ចឹងដល់ពេលអ្នកដែលគេជាប់ទោសគឺទី1គឺអ្នកដែលបង្ហោះនឹងឯងគឺត្រូវជាប់ទោសអញ្ចឹងគេយកច្បាប់យកក្រមព្រហ្មទណ្ឌយកមកចាត់អញ្ចឹងយើងត្រូវតែអ្នកប្រើប្រាស់គឺថាត្រូវប្រយ័ត្នប្រយែងនៅក្នុងករណីនេះបាទជាយើងឃើញថាការប្រើប្រាស់ប្រព័ន្ធ Facebook គឺមានមនុស្សគ្រប់ប្រភេទហើយក្នុងនោះក៏មានយុវជនដែរបើតាមយោបល់របស់លោកថាតើក្រសួងអប់រំយុវជននិងកីឡាឬមួយក៏លោកគ្រូអ្នកគ្រូគួរតែផ្ដល់ការអប់រំអំពីការប្រើប្រាស់ប្រព័ន្ធនេះឲ្យមានភាពថាសិលធម៌ដល់សិស្សានុសិស្សដែរឬទេជាការពិតក្រសួងអប់រំខ្ញុំសូមសរសើរដែរដែលគាត់លោករដ្ឋមន្ត្រីគាត់បានមកគាត់ធ្វើកំណែទម្រង់មួយយ៉ាងខ្លាំងហើយមិនត្រឹមតែផ្នែកចំណេះដឹងនេះហើយខ្ញុំក៏សំណូមពរឲ្យក្រសួងអប់រំពង្រឹងដូចខ្ញុំបានលើកពីខាងដើមតាមរយៈលោកគ្រូអ្នកគ្រូនោះគឺសំខាន់ណាស់ដែលធ្វើឲ្យយុវជនយើងមានការយល់កាន់តែដឹងកាន់តែច្បាស់ពីសិលធម៌សង្គមហើយប្រសិនណាបើអាចធ្វើទៅបានសាលានីមួយៗគួរតែមានវេទិកាក្នុងមួយខែម្ដងឬក៏ពីរខែម្ដងគឺធ្វើជាគេហៅថាចូលក្នុងសាលសហសិក្សាសរុបរួមយ៉ាងទៅឲ្យជំនាញខាងផ្នែកច្បាប់ដែលអ៊ីនធឺណិតឬក៏ផ្នែកព្រហ្មទណ្ឌនេះឲ្យគាត់ទៅបកស្រាយជូនដល់សិស្សនិស្សិតទាំងអស់ដើម្បីឲ្យគាត់យល់ដឹងថាតើបទអូក្រិតដែលយើងប្រើប្រាស់បណ្ដាញព័ត៌មានសង្គមនេះខុសតើវាមានទោសទណ្ឌដោយរបៀបណាវាជាចំណុចល្អដែលធ្វើឲ្យគាត់អាចភ្ញាក់ស្មារតីនៅពេលដែលគាត់ចង់បង្ហោះឬក៏ចង់ធ្វើអីចឹងគាត់នឹកឃើញអ្វីដែលគាត់បានចេះពីច្បាប់មកចឹងគាត់អាចទប់ស្កាត់ដែរបាទជាចុងក្រោយតើកញ្ញាមានយោបល់អ្វីទេផ្ញើទៅមិត្ត Facebook របស់យើងចា៎អញ្ចឹងដោយសារតែការប្រើប្រាស់ប្រព័ន្ធបណ្ដាញទំនាក់ទំនង Facebook គឺផ្ដល់ទាំងផលអវិជ្ជមានក៏ដូចជាអវិជ្ជមានដល់អញ្ចឹងខ្ញុំសង្ឃឹមថាអ្នកដែលគាត់ប្រើប្រាស់ Facebook មិនថាយុវជនក៏ដូចជាមហាជនគ្រប់ស្រទាប់ថ្នាក់ហ្នឹងគួរព្យាយាមទាញយកផលវិជ្ជមានពីការប្រើប្រាស់ទាំងអស់នោះដោយយើងអាចចែករំលែកឬក៏ទទួលបាននៅដំណឹងដែលជាដំណឹងពិតមិនមែនជាការគ្រាន់តែថាបកកាត់ឡើងឬក៏ប្រឌិតឡើងហើយយើងក៏អាចធ្វើការចែករំលែកដំណឹងពិតនោះទៅដល់អ្នកដែលនៅជុំវិញខ្លួនយើងដូចគ្នាហើយក្នុងនោះក្រៅពីនោះមិនត្រឹមតែថាទទួលនៅដំណឹងឯងគឺយើងអាចកំសាន្តយើងអាចទំនាក់ទំនងរក្សាទំនាក់ទំនងល្អជាមួយមិត្តភ័ក្តិក៏ដូចជាបងប្អូនសាច់ញាតិដែលនៅមិនថានៅក្នុងប្រទេសឬក៏ក្រៅប្រទេសផងដែរតាមរយៈបណ្ដាញទំនាក់ទំនងសង្គម Facebook នេះចា៎ចា៎សំជិញលោកសុផលចុងក្រោយនេះខ្ញុំគ្រាន់តែរំលឹកដល់បងប្អូនមួយចំនួនដែលលោកតែងតែនិយាយថានេះគឺជាសេរីភាពនៃការបញ្ចេញមតិឬក៏ការបង្ហាញនៅអ្វីផ្សេងផ្សេងខ្ញុំឯកភាពចំពោះសេរីភាពនេះក៏ប៉ុន្តែត្រូវតោងយល់ថាសេរីភាពដែលអសិលធម៌សេរីភាពដែលបង្កមានការជេរប្រមាថធ្វើឲ្យប៉ះពាល់ដល់កិត្តិយសអ្នកដទៃបង្កភាពចលាចលក្នុងសង្គមវាមិនមែនជាសេរីភាពទេវាទៅជាអនាធិបតេយ្យទៅវិញអញ្ចឹងត្រូវតោងយល់ទាំងអស់គ្នាឲ្យធ្វើឲ្យសង្គមរបស់យើងបានសុខសេមសានទាំងអស់គ្នាវាជាការល្អចាសូមថ្លែងអំណរគុណចំពោះការបកស្រាយរបស់លោកអ្នកកញ្ញាលោកស្រីអ្នកនាងកញ្ញាទ្រុកទេសតិកជនជាទីគោរពកិច្ចពិភាក្សារវាងអ្នកខ្ញុំនិងលោកឆាយសុផលនិងកញ្ញារ៉ូសាលីនស្ដីអំពីបណ្ដាញទំនាក់ទំនងសង្គមនៅក្នុងពេលនេះសូមបញ្ចប់តែត្រឹមនេះសូមថ្លែងអំណរគុណចំពោះការតាមដានទស្សនារបស់លោកអ្នកប្រសិនបើលោកអ្នកមានយោបល់ឬមួយក៏មានចម្ងល់អ្វីតាក់ទងទៅនឹងប្រធានបទរបស់យើងលោកអ្នកអាចតាក់ទងមកកាន់ទូរស័ព្ទលេខ015 922 922និងទូរស័ព្ទមួយខ្សែទៀត017 782 782ឬមួយតាមរយៈ email info@cjce.org.kh និង Facebook www.facebook.com/cjcecambodia
នៅក្នុងឱកាសនេះយើងខ្ញុំទាំងអស់គ្នាសូមជម្រាបលាសូមថ្លែងអំណរគុណជាថ្មីចំពោះការតាមដានទស្សនារបស់លោកអ្នក។